ាត់និយាយនឹងសំណក់នេះបំណងដែរនឹងតិចអីបំណងដែរចុះបលយើងបលនឹងសភៅនេះយើងប្រាប់ទៅលើថាតើយើងចាប់ហើយអត់នឹងមកបញ្ចូលគ្នាមិនបិចយកផងណាតែជាទីកុសលរបស់យើងហើយយើងយកអត់ប្រើទៅយើងរាន់មួយទៅសភៅនេះមិនបានប្រសេនពីភាពជោគជ័យទេតែប្រសេនពីដំណើរថាតើយើងទៅមិនហើយគួរបន្តឲ្យទៅទៀតអត់មានជោគជ័យទេនៅនេះណាបាទហើយនៅផ្សេងសភៅនេះវាសានយើងមានបទពិសោធន៍ខ្លួនឯងយើងព្រោះបានលុយសិបក្នុងមួយថ្ងៃលុយបាន3000បាតហើយសភៅនេះខ្លាំងសភៅមួយទៀតដែលខ្ញុំព្រោះគឺ12ដុល្លារក្នុងមួយក្បាលឡងពេលសក្ម៉ែគឺលុយសភៅតា3ដុល្លារ4ដុល្លារតែខ្ញុំលុយ12ដុល្លារក្នុងមួយក្បាលហើយមួយខែអាចលុយបាន3000បាតអញ្ចឹងបើយើងប្រសេថាខ្ញុំព្រោះតែប្រសេសភៅមួយចៃចាអូខេហើយខ្ញុំក៏ជាមនុស្សមែនជាអ្នកបច្ចេកវិទ្យាប៉ុន្តែខ្ញុំអត់ចូលចិត្តគិតអីស្មុគស្មាញខ្ញុំធ្វើរឿងងាយៗខ្ញុំបង្កើតបានវគ្គអនឡាញតាម Facebook មួយគឺវគ្គរដ្ឋបាលហើយវគ្គអាចារ្យឥឡូវមានខ្លួនសិស្សជាង2000អ្នកកំពុងរៀនណាហើយវគ្គអាចារ្យនេះក៏មានកំពុងច្រើនដែរកំពុងរៀនអញ្ចឹងបើគេសួរថាខ្ញុំចេះអាចារ្យចេះ Digital Marketing រៀនពីណាបែរជាអរិយខ្ញុំមិនជាអ្នកចេះមិនជាអ្នកបកាយទេប៉ុន្តែខ្ញុំមានធ្វើអ្វីដែលសំខាន់គឺខ្ញុំមានធ្វើគេប្រាប់ថាដើម្បីរៀនអនឡាញបានណាតោះតា set up audio room បន្ទប់មានកាមេរ៉ា professional សម្រាប់ post ណាហើយតោះតាទៅអោយគេធ្វើ app មួយដើម្បីដាក់ video យើងចូលទៅបានរៀនកើតតែខ្ញុំថាគេបើឡៃធ្វើចុងមានលុយណាធ្វើហើយទៅរមនៅធនធានពីណាយកមកធ្វើអរិយខ្ញុំចឹងអញ្ចឹងខ្ញុំចេះ search Google មើលឯ Facebook គេមាន Facebook Learning ដែរគេមាន group គេមួយគេថា Facebook Learning ហើយគេមានកាយដែលយើងអាចអាប់ឡូតមេរៀនមួយចូលបានទៀតនេះធ្វើខ្ញុំ simple សាមញ្ញណាទី1អ្វីដែលយើងចង់ចែកម្លេះអាចចែកបានទី2តម្លៃដែលយើងទទួលបានសម្រាប់ខ្លួនឯងហើយតម្លៃដែលយើងឆាតពីអ្នកជួយខ្លួនឯងតែបាន